OK សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំសាជាថ្មីនៅថ្ងៃនេះ Video Resource នៅថ្ងៃនេះថ្ងៃនេះប៉ុណ្ណាខ្ញុំមានវីដេអូរកលុយថ្មីចូលទៅកាន់ PayPal ក៏ដូចជាមាន app ថ្មីដែលបង្ហាញបងប្អូនទាំងអស់គ្នាតទៀតហើយអំពីការរកលុយ online ជាមួយនឹងកម្មវិធីឬក៏ app ផ្សេងផ្សេងហើយជាពិសេសបងប្អូនដែលប្រើប្រព័ន្ធប្រតិបត្តិការ Android គឺបងប្អូនទាំងអស់គ្នានឹងងាយស្រួលលេងខ្លាំងមែនទែនដោយសារតែកម្មវិធីមួយចំនួនឥឡូវនេះគឺដូចជា game ផ្សេងផ្សេងដែលចេញមកថ្មីថ្មីដែលយើងអាចលេងបដាដែលយើងអាចដកលុយបានចូលទៅកាន់គណនី PayPal របស់យើងគឺមាន support ច្រើនជាមួយនឹងប្រព័ន្ធប្រតិបត្តិការ Android ដូច្នេះប្រសិនបើបងប្អូនទាំងអស់គ្នាមកថ្មីបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូនេះសូមបងប្អូនទាំងអស់គ្នាកុំភ្លេចចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូល្អៗបែបនេះថ្មីថ្មីជាមួយនឹងការរកលុយតាមអនឡាញជាមួយនឹង app ផ្សេងផ្សេងក៏ដូចជាកន្លឹះនៃចំណេះដឹងពាក់ព័ន្ធជាមួយនឹងទូរស័ព្ទដៃផ្សេងផ្សេងដែល admin នឹងបង្ហាញបន្តបន្ទាប់ជារៀងរាល់ថ្ងៃនៅវីដេអូផ្សេងផ្សេងបន្តទៀតផងដែរ OK អញ្ចឹងនៅថ្ងៃនេះផងដែរ admin បាននាំយកនៅកម្មវិធីថ្មីមួយដែលបងប្អូនទាំងអស់គ្នាអាចទៅ download បានក៏ដូចជាលេងនៅក្នុងប្រព័ន្ធប្រតិបត្តិការ Android នោះបងប្អូនទាំងអស់គ្នាអាចចុច link នៅក្នុង description របស់ admin ក៏បានដែរដើម្បី redirect ទៅកាន់ Play Store នៅក្នុងការ download ឬក៏ត្រូវការបំពេញបែបបទអ្នកទាំងអស់គ្នាអាចបំពេញបែបបទជាមុនសិនដើម្បី redirect ចូលទៅកាន់ Play Store នៅក្នុង down ការ download ប្រសិនបើអ្នកនរគ្នាចង់ download ពី Play Store ក៏បានដែរអ្នកនរគ្នាអាចចូលមកកាន់ Play Store របស់អ្នកនរគ្នាបែបនេះហើយអ្នកនរគ្នាអាច search នៅកន្លែងនេះតែម្ដងមកជាមួយនឹងកម្មវិធីដែលខ្ញុំបានបង្ហាញគឺកម្មវិធីនេះមានឈ្មោះថា Crazy Rock ដែលអ្នកទាំងអស់គ្នាជាកម្មវិធីមួយដែលអ្នកទាំងអស់គ្នាអាចលេងហ្គេមដើម្បីទទួលបានចំណូលផ្សេងផ្សេងដូចគ្នាខ្ញុំនឹង check មើលដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាថាតើជាកម្មវិធីមួយណាបាទបងប្អូនទាំងអស់គ្នានៅពេលដែលអ្នកនរគ្នា search មកហើយនេះគឺជាកម្មវិធីនឹងឯងគឺកម្មវិធីដែលមានឈ្មោះថា Crazy Rock នឹងឯងនេះគឺមកពីកម្មវិធីមកពីក្រុមហ៊ុន Dotverse អ្នកនរគ្នាអាច check មើលបានហើយនេះគឺជា profile របស់កម្មវិធី Crazy Rock ហ្នឹងខ្ញុំអាចមើលបន្តិចមកយើងមាន poster ផ្សេងផ្សេងយើងមានការស្វែងរកឬក៏ការលេងដើម្បីទទួលបានរង្វាន់ផ្សេងផ្សេងអញ្ចឹងខ្ញុំចុចពាក្យ install នៅកន្លែងនេះឬក៏បងប្អូនទាំងអស់គ្នាអាចចុច link នៅក្នុង description ដើម្បីមកដំឡើងក៏បានដែរដើម្បីបំពេញឬក៏បន្តិចទៀតអ្នកនរគ្នាចាំបាច់បំពេញលេខកូដ referral អីអ្នកនរគ្នាគ្រាន់តែ download ពី Play Store របស់អ្នកទាំងអស់គ្នាបាទហើយបញ្ជាក់ផងដែរថាកម្មវិធី Crazy Rock ដែលជា game ដែលយើងអាចលេងបានមួយនេះគឺយើងមាន available ត្រឹមតែប្រព័ន្ធប្រតិបត្តិការ Android ប៉ុណ្ណោះសម្រាប់បងប្អូនដែលប្រើ iOS បងប្អូនអាចទស្សនានៅវីដេអូ Bitcoin Blast របស់ខ្ញុំបើអ្នកទាំងអស់គ្នាអាចរកលុយបានឬក៏សន្សំចូល PayPal របស់អ្នកទាំងអស់គ្នាដើម្បីទទួលបានកាក់ច្រើននៅពេលទំនេរបានដូចគ្នាផងដែរ OK អញ្ចឹងកម្មវិធី Crazy Rock របស់ខ្ញុំបានដំឡើងរួចហើយខ្ញុំនឹងចុចពាក្យបើកនៅកន្លែងនេះហើយសូមរងចាំបន្តិចដើម្បីឲ្យយើងអាច log in ជាមួយនឹងកម្មវិធីនេះបានហើយដំណើរការដូចគ្នាអញ្ចឹងជំរើសដែលយើងអាចប្រើប្រាស់បាននោះគឺអ្នកនរគ្នាអាច log in ជាមួយនឹង Facebook របស់អ្នកទាំងអស់គ្នាក៏បានឬក៏អ្នកទាំងអស់គ្នាអាចប្រើ Google log in ដោយដែលកម្មវិធីដែលខ្ញុំបានបង្ហាញមុននោះគឺជាកម្មវិធី Speedman នោះអ្នកទាំងអស់គ្នាអាច log in បានមានពីរជម្រើសដូចគ្នាអញ្ចឹងខ្ញុំយកពាក្យ Google log in នៅកន្លែងនេះដើម្បីចាប់ផ្ដើម log in ហើយខ្ញុំជ្រើសរើសយកគណនីរបស់ខ្ញុំមួយនេះដើម្បី log in បង្ហាញអ្នកទាំងអស់គ្នាបាទបន្ទាប់ពី log in ខ្ញុំប្រើ Google គឺនេះគឺជា level របស់ខ្ញុំហើយដូច game Speedman ដែរ Speedman ដែលខ្ញុំបង្ហាញ review អ្នកទាំងអស់គ្នាពីមុនគឺអ្នកទាំងអស់គ្នានឹងបើកមកចេញ platform ស្តៀងស្តៀងគ្នាដូចគ្នាផងដែរអញ្ចឹងខ្ញុំសាកចុច start game មួយដើម្បីបង្ហាញអ្នកទាំងអស់គ្នានៅកន្លែងនេះហើយខ្ញុំនឹងចុចពាក្យ continue អញ្ចឹងគេបានណែនាំបង្ហាញប្រាប់យើងថាយើងអាចលេងបានដោយគ្រាន់តែការគប់ឬក៏សេរីទៅកាន់សត្វដែលវានឹងធ្លាក់មកឬក៏វានឹងចេញពីខាងឆ្វេងខាងស្ដាំដៃនោះយើងនឹងទទួលបានជាពងឬក៏កាក់ផ្សេងៗដើម្បីយើងអាចសន្សំបានអញ្ចឹងយើងចុចពាក្យ continue to the game នៅកន្លែងនេះខ្ញុំសូមបន្ថយសំឡេង OK អញ្ចឹងយើងអាចសេរីមួយមកបងប្អូនទាំងអស់គ្នា OK អញ្ចឹងឥឡូវនេះយើងទទួលបានរង្វាន់រួចហើយយើងឈ្នះហើយគឺអត់មានសេរីអីច្រើនឬគប់អីច្រើនទេគ្រាន់តែគប់ក្តារកសត្វមិញទៅគឺយើងនឹងទទួលបានរង្វាន់ដូចគ្នាអញ្ចឹងយើងចុចពាក្យ confirm ហ្នឹងហើយបងប្អូនទាំងអស់គ្នាគឺយើងមាន task ផ្សេងផ្សេងច្រើនខ្លាំងមែនតើដែលយើងអាចរកលុយបានជាមួយនឹងកម្មវិធីមួយហ្នឹងឬក៏កម្មវិធី Crazy Man មួយហ្នឹងបាទអញ្ចឹងកម្មវិធីហ្នឹងគឺយើងអាចរកបានហើយបងបងផ្សេងទៀតក៏គាត់បាន review ដែរបងប្អូនទាំងអស់គ្នាដើម្បីទទួលបាន bonus ផ្សេងផ្សេងបងប្អូនទាំងអស់គ្នាមកបំពេញនៅកន្លែង invitation ID នេះបន្ទាប់មកអ្នកនរគ្នាបំពេញលេខកូដរបស់ខ្ញុំដែលមាននៅខាងឆ្វេងដៃដែលបានដាក់នៅលើវីដេអូហ្នឹងទៅបងប្អូនទាំងអស់គ្នានឹងអាចសន្សំឬក៏ទទួលបាន1ដុល្លារភ្លាមភ្លាមនៅពេលដែលបងប្អូនបំពេញរួចរាល់អស់ហើយអ្នកទាំងអស់គ្នានឹងចុច submit ហ្នឹងទៅបំពេញលេខកូដ ID របស់ខ្ញុំរួចហើយអញ្ចឹងងាយងាយខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាបំពេញរួចហើយអ្នកទាំងអស់គ្នានឹងទទួលបាន1ដុល្លារហើយក្លាយជាសមាជិកកូនក្រុមខ្ញុំទាំងអស់គ្នាដើម្បីចែករំលែកដើម្បីងាយស្រួលនៅក្នុងការរកលុយផ្សេងផ្សេងបន្ថែមទៀតហើយដូចជាពន្លឿននៃការរកលុយរបស់បងប្អូនទាំងអស់គ្នាតាមរយៈការលេងហ្គេមកំសាន្ត។ សាន្តមួយនេះដូចគ្នាផងដែរអញ្ចឹងយើងអាចរកសន្សំម្ដងបន្តិចម្ដងបន្តិចជាមួយនឹងកម្មវិធីមួយហ្នឹងអ្នកទាំងអស់គ្នាអាចឆែកមើលកន្លែងរូបបេះដូងបានអញ្ចឹងរូបបេះដូងនេះគឺជាកន្លែង task ផ្សេងផ្សេងដែលយើងអាចធ្វើបានឬក៏មើលពាណិជ្ជកម្មមើលអីចឹងណាបងប្អូនទាំងអស់គ្នាហើយយើងអាច check មើលបានហើយខ្ញុំ back ទៅវិញគេដាក់ថា "Did not complete task yet. Are you sure you want to go back?" គេដាក់ថា task progress អញ្ចឹងយើងអាចបន្តមើល task ផ្សេងផ្សេងនៅក្នុងនេះបានក៏លោយើងទទួលបានរង្វាន់អីឥឡូវនេះខ្ញុំចុច close មកហើយយើងមើលបន្តទៀតអញ្ចឹងទៅណាបាទហើយកន្លែងនេះគឺដូចជាអត់សូវមានអីច្រើនទេបងប្អូនទាំងអស់គ្នាខ្ញុំចុច back មកវិញឥឡូវនេះយើង task របស់យើងជិត complete ហើយអញ្ចឹងខ្ញុំដាក់ continue to task បន្តទៀតដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាថាតើយើងអាចបំពេញ complete task នឹងបានដែរឬទេឥឡូវនេះយើងអូសមើលមកសុទ្ធតែពាណិជ្ជកម្មឬក៏អត្ថបទផ្សេងផ្សេងដែលយើងអាចមើលបានអូសឡើងលើអូសចុះក្រោមអញ្ចឹងទៅអញ្ចឹងនេះគឺជាការអូសរបស់ខ្ញុំហើយបងប្អូនទាំងអស់គ្នាអាចមើលឬក៏ធ្វើតាមបានជារៀងរាល់ថ្ងៃអញ្ចឹងខ្ញុំសាកចុច back មកវិញហើយខ្ញុំ back មកហើយនេះគឺខ្ញុំទទួលបានរង្វាន់ហើយបងប្អូនទាំងអស់គ្នាគឺខ្ញុំទទួលបាន3000កាក់ឡើងបាទបាទបានន័យថាខ្ញុំទទួលបាន3000កាក់ហើយអា battle នេះយើងទទួលបានបូកពីថែមទៀតខ្ញុំអត់ដឹងថាសារៈប្រយោជន៍អីមានច្រើនអីខ្លាំងនោះទេគ្រាន់តែខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាខ្ញុំចុចពី I know នៅកន្លែងនេះមកដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាបន្តទៀតខ្ញុំមើលកន្លែងកាក់របស់ខ្ញុំគឺនៅ0នៅឡើយទេបងប្អូនទាំងអស់គ្នាគេដាក់ចំនួនថា my coin នៅកន្លែងនេះគឺ0 withdrawable បានន័យថា 1M ស្មើនឹង10ដុល្លារបានន័យថា1លានកាក់របស់ Crazy Man នេះគឺយើងនឹងស្មើចំនួន10ដុល្លារហើយយើងអាចដកលុយបាន payment method ខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាបាទយើងអាច edit យើងអាចដាក់ email យើងអាចដាក់ស្អីស្អីផ្សេងផ្សេងទៀតបាទយើងអាចសរសេរទុកឲ្យហើយដោយសារតែខ្ញុំអត់ទាន់មានគណនីឬក៏ balance របស់ខ្ញុំអត់ទាន់គ្រប់គ្រាន់នៅការដកខ្ញុំនឹងទុកធ្វើវីដេអូក្រោយទៀតដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាហើយកន្លែងដែលសំខាន់ដែលខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាគឺកន្លែងណែនាំសមាជិកនេះឯងអ្នកទាំងអស់គ្នាអាចចំណាយពេលបំពេញលេខកូដរបស់ខ្ញុំដែលនៅលើអេក្រង់ហ្នឹងទៅអ្នកទាំងអស់គ្នាអាចរកលុយបានចំនួន1ដុល្លារទទួលបាន1ដុល្លារនៅត្រង់កន្លែងនេះភ្លាមៗដើម្បីសន្សំបង្គ្រប់នៅក្នុងការដកលុយហើយយើងអាចចូលទៅ check មើលនៅកន្លែង balance នៅកន្លែងនេះបានតើប្រមាណដុល្លារទើបយើងអាចដកបានយើងអាចដកបានចាប់ពី10ដុល្លារឡើងទៅអ្នកទាំងអស់គ្នានឹងមាន withdraw method គឺចំនួន10ដុល្លារ20ដុល្លារ40ដុល្លារយើងអាចដកលុយចូលបានត្រឹមតែ PayPal តែម្ដងបងប្អូនទាំងអស់គ្នាហើយការដកគឺចំនួន1នាទីឬក៏យើងអាចរងចាំទៅដល់3ថ្ងៃនៃការដកលុយប៉ុន្តែសំខាន់យើងទាំងអស់គ្នាអាចសន្សំជាមួយនឹងកម្មវិធីមួយនឹងទៅមានដូចជាការធ្វើ mission ឬក៏ daily task ផ្សេងផ្សេងបងប្អូនទាំងអាចទាំងអស់គ្នាអាចចុច play បានមានដូចជា game ផ្សេងផ្សេងដែលយើងអាចលេងនៅក្នុងនឹងឬក៏អាច download ដើម្បីបំពេញជា task ផ្សេងផ្សេងជារៀងរាល់ថ្ងៃថារបស់ខ្ញុំគឺ in progress បាទ task not complete ខ្ញុំចុចពាក្យ still return ទៅបាទនេះគឺជាកន្លែង daily task អីចឹងទៅ game price នេះបើយើងបំពេញគ្រប់ level 5គឺយើងនឹងទទួលបាន1ដុល្លារកន្លះបានន័យថា pass level 5 level cumulatively បានន័យថាយើងឈ្នះនៅការលេង game នេះទៅដល់ level 5យើងនឹងទទួលបានលុយចំនួន1ដុល្លារចុច50សេនអញ្ចឹងទៅបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចំណាយពេលលេងបានបាទការលេងគឺដូចខ្ញុំនិយាយអញ្ចឹងអឺហ្គេមមួយនេះសប្បាយខ្លាំងមែនតើបាទបងប្អូនទាំងអស់គ្នាគ្រាន់តែលេងទៅយើងទទួលបានរង្វាន់ភ្លាមភ្លាមបាទនេះគឺជាកាក់របស់ខ្ញុំខ្ញុំទទួលបាន6000 6055កាក់ហើយយើងអាច withdraw all នេះ clear level ឬក៏ quest ឬក៏ invite បាទអញ្ចឹងយើងអាច how to obtain exchange អានេះយើងអាចប្រើបានក្នុងការសន្សំឬក៏ដកលុយអីផ្សេងផ្សេងបាទខ្ញុំមានចំនួនទាំងអស់6055អញ្ចឹងខ្ញុំសាកលេងឲ្យបងប្អូនមើលទៀតឥឡូវយើងអាចមើលបានយ៉ាងងាយស្រួល OK ឥឡូវនេះខ្ញុំបាន level 3ហើយខ្ញុំបាន1000 1392ដុល្លារផ្លាស់ឡើងអញ្ចឹងទៅឥឡូវនេះយើងលេងដើម្បីបង្គ្រប់ទៀតយើងជិតឈ្នះដល់ level 5ដើម្បីបំពេញ task របស់យើងហើយអញ្ចឹងយើងចុចពាក្យ start game បន្តទៀតហើយខ្ញុំនេះគេឲ្យបាញ់បែបម៉េចឯងបងប្អូនទាំងអស់គ្នាអញ្ចឹងប្រហែលជាបាញ់ឡងហើយបាទមើលទៅអឺបាញ់បាទបាញ់កំតិចនេះមួយសិនហើយយើងបាញ់បលែងនេះចោល OK អញ្ចឹងយើងបានឈ្នះទៀតហើយឥឡូវនេះយើងចូលទៅ level ចុងក្រោយដើម្បីទទួលយក bonus របស់យើងគឺធ្វើមិនទេបាទជាស្រ័យបងប្អូនទាំងអស់គ្នាអឺប្រហែលជាខ្ញុំបាញ់កន្លែងនេះអបាទសង្កត់បាទអញ្ចឹងយើងព្យាយាមគប់អានេះឲ្យធ្លាក់ទៅហើយសង្កត់ទៅបាទឥឡូវនេះយើងឈ្នះហើយបាទយើងចុចពាក្យ confirm នៅកន្លែងនេះបន្តទៀតហើយខ្ញុំចុច receive 1ដុល្លារកន្លះហើយបាទ OK អញ្ចឹងបើយើងលេងបន្តលេងទៀតលើឈ្នះ level 15គឺយើងនឹងទទួលបាន1ដុល្លារ50សេនបន្តទៀតបងប្អូនទាំងអស់គ្នាប៉ុន្តែបងប្អូនទាំងអស់គ្នាអាចចំណាយពេលបានដើម្បីបំពេញកន្លែងហ្នឹងអញ្ចឹងណាដោយសារតែខ្ញុំគ្រាន់តែធ្វើវីដេអូ review បង្ហាញទេអញ្ចឹងខ្ញុំនឹងចំណាយពេលលេងដូចគ្នាដើម្បីឲ្យ ឆាប់បានដកលុយបង្ហាញបងប្អូនទាំងអស់គ្នានៅកន្លែងនេះហើយទឹកប្រាក់របស់ខ្ញុំនៅពេលនេះគឺខ្ញុំទទួលបាន1.5ដុល្លាររួចរាល់អស់ទៅហើយបងប្អូនទាំងអស់គ្នាជាមួយនឹងកម្មវិធី Crazy Man មួយនេះការបង្ហាញគឺមានតែប៉ុណ្ណឹងឯងហើយសូមបងប្អូនទាំងអស់គ្នាខ្ញុំលើកទឹកចិត្តឲ្យអ្នកនរគ្នាបំពេញលេខ ID ដែលនៅខាងឆ្វេងដៃរបស់ខ្ញុំទៅទទួលបាន1ដុល្លារភ្លាមៗបូកជាមួយនឹង balance ដែលអ្នកនរគ្នាលេងដល់ level 5ឬ level លើសនិងផ្សេងទៀតដើម្បីទទួល grand prize នៅកន្លែងនេះអ្នកគ្នានឹងទទួលបានរង្វាន់ច្រើនជាងខ្ញុំទៀតក៏ថាបានដែរហើយអាចដកលុយបានភ្លាមភ្លាមចូលទៅកាន់គណនី wallet ផ្សេងផ្សេងរបស់បងប្អូនទាំងអស់គ្នាថែមទៀតផងវីដេអូរបស់ខ្ញុំដែលបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធី Crazy Rock នៅថ្ងៃនេះគឺមានតែប៉ុណ្ណឹងឯងបងប្អូនទាំងអស់គ្នាសូមអរគុណបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនសម្រាប់ការទស្សនាវីដេអូមួយនេះរហូតដល់ចប់ដូច្នេះសូមកុំភ្លេចចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូល្អៗបែបនេះថ្មីៗជាមួយនឹងការរកលុយជាមួយនឹងកម្មវិធីផ្សេងៗចូលទៅកាន់ PayPal ឬឬក៏ចូលទៅកាន់ wallet crypto ផ្សេងៗហើយមួយទៀតការបង្ហាញអ្នកនរគ្នាអំពីគន្លឹះនៃចំណេះដឹងនៃទូរស័ព្ទដៃថ្មីៗដែលវីដេអូរបស់ admin បានបង្ហាញជារៀងរាល់ថ្ងៃផងដែរអរគុណច្រើនខ្លាំងមែនទែនអ្នកទាំងអស់គ្នាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។